ឯកឧត្តមភូតហៈអនុប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយស្រុកចំការលើទទួលបន្ទុកការងារយុវជននិងឯកឧត្តមនងសកុនអធិរវិជនបង្គោលទទួលបន្ទុកយុវជនស្រុកចំការលើនិងក្រុមការងាររបស់គណៈបកប្រជាជនកម្ពុជាបានអញ្ជើញជួបសំណេះសំណាលជាមួយនឹងសកម្មជនយុវជនគណៈបកប្រជាជនកម្ពុជាស្រុកចំការលើខេត្តកំពង់ចាមដើម្បីផ្សព្វផ្សាយអំពីគោលជំហររបស់គណៈបកប្រជាជនកម្ពុជានៅក្នុងការគ្រប់គ្រងការបោះឆ្នោតនិងការពៀលលទ្ធផលការបោះឆ្នោតនិងពង្រឹងស្មារតីសតិរម្មរបស់យុវជនក្រោយការបោះឆ្នោតជ្រើសរើសដំណើររាជអាណត្តិទី5នៅក្នុងរយៈពេលកន្លងមកថ្មីៗនេះឯកឧត្តមនងសកុនធីវីបានពំនាំនៅការណែនាំរបស់ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតអនុប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយខេត្តកំពង់ចាមទទួលបន្ទុកការងារយុវជនខេត្តកំពង់ចាមជម្រាបជូនដល់សកម្មជនយុវជនគណៈបកប្រជាជនកម្ពុជាពីសភាពការនយោបាយនៅក្នុងពេលនឹងក្រោយពេលបោះឆ្នោតដែលកាត់ឡើងនៅភ្នំពេញមានក្រុមយុវជនជ្រុលនិយមមូលមួយក្តាប់តូចបានបង្កភាពអនាធិបតេយ្យធ្វើឲ្យអស្ថិរភាពសន្តិសុខសង្គមរហូតមកដល់ពេលនេះគណៈបកប្រជាជនកម្ពុជានៅតែដឹកនាំប្រទេសជាតិមន្ត្រីរាជការកម្មករកម្មការិនីបានចូលបំពេញការងារជាធម្មតាអាជីវករតាមទីផ្សារនានាទូទាំងប្រទេសបានដំណើរការជាប្រក្រតីវិញដោយការពីមុនបោះឆ្នោតមិនមានការរាំងស្ទះជាប់គាំងខាងនយោបាយនោះឡើយតាមមកឯកឧត្តមហ៊ុនហាក់និងក្រុមការងារបានអញ្ជើញចុះសាកសួរសុខទុក្ខប្រជាជននៅក្នុងភូមិនៅក្នុងនាមក្រុមការងារគណៈបកប្រជាជនកម្ពុជាឯកឧត្តមបានថ្លែងអំណរគុណចំពោះប្រជាជននិងយុវជនស្រុកចំការលើដែលបានបោះឆ្នោតគាំទ្រជូនគណៈបកប្រជាជនកម្ពុជាធ្វើឲ្យគណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតគាំទ្រពីប្រជាជនកម្ពុជាច្រើនលើសលប់